ជំរាបសួរក៏ដូចជាសួស្តីបងប្អូនអ្នកនាងថ្ងៃនេះមកប្រមូលផលជាមួយនឹងបន្លែធម្មជាតិផងដែរអារម្មណ៍មួយនេះគឺសប្បាយចិត្តសប្បាយចិត្តខ្លាំងខ្លាំងមែនទែនតែម្ដងអ្វីដែលសំខាន់ហ្នឹងគឺតន្ទឹងរង់ចាំយូរយូរមែនទែនអោះអញ្ចឹងកុំឲ្យបងប្អូនអ្នកនាងចាំយូរយើងចាប់ផ្ដើមប្រមូលផលជាមួយនឹងផ្លែល្ពៅទាំងអស់គ្នាម្យ៉ាងទៀតសូមសួរបងប្អូនអ្នកនាងមួយឧទាហរណ៍ថាបើសិនជាបងប្អូនអ្នកនាងបានជាមួយនឹងផ្លែល្ពៅដែលធម្មជាតិល្អល្អបែបនេះបងប្អូនអ្នកនាងគួរតែយកទៅធ្វើអ្វីដែរគួរតែយកទៅធ្វើជាម្ហូបឬក៏ធ្វើជាផ្អែមដែរបើសិនជាយកទៅធ្វើជាសង់ខ្យាល្ពៅនឹងថាតំណងប៉ុណ្ណាបងប្អូនអ្នកនាងខានញ៉ាំយូរយូរមែនទែនតែម្ដងហើយសម្រាប់អារម្មណ៍មួយនេះហ่าខ្ញុំនៅតែនិយាយថាគឺខុសគ្នាខុសគ្នាខ្លាំងមែនទែនតែម្ដងនៅពេលដែលយើងទិញបន្លែមកពីផ្សាររសជាតិមានអារម្មណ៍ថាចេះអើយញើសឈាមតែយើងព្យាយាមខំប្រឹងផ្អែមឆ្ងាញ់បើថាយកលុយទៅទិញនៅផ្សារអញ្ចឹងមានអារម្មណ៍ថាធម្មតាធម្មតាអត់សូវអត់សូវអញ្ចឹងណាទោះបីជាទៅហាងណាដែលថ្លៃថ្លៃក៏ដោយទៅញ៉ាំក៏មានអារម្មណ៍ថារៀងមមមមដែរបន្តែបើសិនជាថាបន្លែផ្លែឈើធម្មជាតិហើយបើសិនជាបានដាំដោយផ្ទាល់ដៃដោយខ្លួនឯងទៀតណាអូនិយាយពីថារសជាតិនឹងមិនដឹងថាពណ៌នាបែបណាស័ក្តិសមឯបងប្អូនអ្នកគ្នាបើសិនជាបងប្អូនអ្នកគ្នាអត់ជឿទេសាក់មួយឯបងប្អូនអ្នកគ្នាសាក់ដាំអីក៏បានដែរឲ្យតែពេលចេញផ្លែហើយបេះយកមកញ៉ាំមកគឺរសជាតិខុសគ្នាខ្លាំងបំផុតតែម្ដងហើយខ្ញុំសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលឃើញមានខមមិនបងម្នាក់ណាដែលគាត់ខមមិនថាមើលវីដេអូខ្ញុំយូរយូរទៅឥឡូវគាត់ចេះដាំដើមឈើចេះដាំបន្លែប្លុកទីងទួយទីងទួយបន្ថែមទៀតដែរហើយខ្ញុំសប្បាយចិត្តខ្លាំងមែនទែនមកព្រោះដោយសារអីខ្ញុំក៏មិនជាអ្នកស្ទាត់ជំនាញដែរតែគ្រាន់តែបង្ហាញសកម្មភាពជាប្រចាំថ្ងៃជូនបងប្អូនអ្នកគ្នានៅអ្វីដែលធ្វើទៅបានអញ្ចឹងណាបងប្អូនអ្នកគ្នាហើយឃើញមានបងប្អូនអ្នកគ្នាស្រឡាញ់ក៏ដូចជាព្យាយាមក្នុងការធ្វើជុំគ្នាអញ្ចឹងណាយើងតាមមើលលទ្ធផលជុំគ្នាអត់មើលថាតើដំណាំនីមួយនីមួយដែលបានដាំហ្នឹងលូតលាស់បែបណាហើយឥឡូវវាទៅជាបែបណាល្អឬក៏មិនសូវល្អអាប់ដេតបានចំណុចណាខ្លះហើយនិយាយទៅគឺជាអនុសាវរីយ៍មួយដែលបានសាងរួមគ្នាទោះបីជាបងប្អូនអ្នកគ្នាអត់បានមកដាំជាមួយខ្ញុំផ្ទាល់ក៏ដោយប៉ុន្តែបងប្អូនអ្នកគ្នាជាចំណែកធំមួយដែលបានជួយចែករំលែកនៅចំណុចល្អល្អថាតើគួរត្រូវធ្វើបែបណាដាក់ជីបែបណាជ្រំដីបែបណាមើលថែដំណាំផ្សេងផ្សេងបែបណាខ្លះបងប្អូនអ្នកគ្នាតែងតែខមមិនជាច្រើនជួយចែករំលែកនៅខាងក្រោមខមមិនមិនថាខ្ញុំក៏ដូចជាបងប្អូនអ្នកគ្នាផ្សេងផ្សេងទៀតជាច្រើនក៏បានឃើញខមមិនល្អល្អដែលបងប្អូនអ្នកគ្នាបានជួយចែករំលែកដែរហើយពិតជាបានជួយខ្ញុំក៏ដូចជាបងប្អូនអ្នកគ្នាមួយចំនួនផ្សេងទៀតបានច្រើនខ្លាំងមែនទែនដូច្នេះនៅក្នុងវីដេអូនេះសូមឆ្លៀតឱកាសអរគុណបងប្អូនអ្នកគ្នាធំធំខ្លាំងមែនទែនគឺអរគុណចេញពីចិត្តតែម្ដងហើយដូចបងប្អូនអ្នកគ្នាបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងទទួលបានជាមួយនឹងផលដំណាំដាំដុះបដាបដាបន្លែបដាបដាឲ្យបងប្អូនអ្នកគ្នានៅពេលដែលដាំដំបងនិយាយទៅដំណាំនីមួយនីមួយវាអត់សូវស្ទុះលឿនខ្លាំងទេមានបងស្រីម្នាក់គាត់ចិត្តល្អខ្លាំងមែនទែននិយាយទៅគឺគាត់ផ្ញើកាដូជូនតែម្ដងកាដូហ្នឹងបងប្អូនអ្នកគ្នាចង់ដឹងជាអ្វីកាដូហ្នឹងគឺជាជីធម្មជាតិបាទមិនមែនថ្នាំមិនមែនជាតិគីមីអីណាបងប្អូនអ្នកគ្នាគឺជាប្រភេទជីធម្មជាតិដែលអាចយកមកបាញ់នៅលើដំណាំដាំដុះរបស់យើងក៏ដូចជាបន្លែផ្លែឈើដែលយើងដាំនៅពេលដែលយកមកប្រើប្រាស់មួយរយៈហើយឃើញថាដំណាំដាំដុះនីមួយនីមួយគឺលូតលាស់ល្អខ្លាំងមែនទែនចាំមើលមួយរយៈទៀតបើសិនជាឃើញថាស្ទុះល្អលូតលាស់ល្អមែនខ្ញុំនឹង recommend បង្ហាញជូនបងប្អូនអ្នកគ្នាជាចុងក្រោយវីដេអូនេះអរគុណបងប្អូនអ្នកគ្នាម្ដងទៀតហើយកុំភ្លេចជួបគ្នានៅវីដេអូថ្មីនៅថ្ងៃស្អែកផងដែរអរគុណច្រើនកុំភ្លេចជួយ like ជួយ share ជួយ follow page ខ្ញុំផងអរគុណជម្រាបលា